ណែណែយប់មិញលោកដារអាវុធនឹងអ្នកនាងខែម៉ាគឺនៅក្នុងអอฟฟิศមួយគ្នាមែនឃើញគេមិនមត់កំមានដៃពេករបររបស់គេអូតែសម្រាប់ខ្ញុំណាអោតែរបររបស់គេអត់យកខ្លួនទៅបៀអីជាប្រសាបងប្រុសខ្ញុំនេះចរិតព្រៀនហើយបបាក់ទទួលណាអញ្ចឹងបើសិនជាបងចង់មកដេតគាត់អីខ្ញុំគិតថាបងគួរតាគិតមើលសិនណាពួកយើងដូចធ្លាប់ជួបគ្នាម្ដងអ្នកនាងស្គាល់ជាមួយនឹងនារីរត់ត្រូវអីតែខ្ញុំភ្លេចឈ្មោះអ្នកនាងបាត់ហើយខ្ញុំឈ្មោះខេម៉ាយ៉ាងម៉េចគាត់តែបងអរគុណហើយថាមកខ្សើសោះណាធ្វើឯងអៀនមុខក្រហមអីណាមិនឲ្យអៀនមិនបងខ្ញុំធំហីមិនក្មេងដូចមុនណាប្រាប់ការពិតតើក្នុងដួងចិត្តមកមិត្តយ៉ាងណាជាមិត្តភាពឬជាស្នេហា